សាលិការបស់រដ្ឋាភិបាលកម្ពុជាសំឡេងអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសទិវាសេរីភាពសារព័ត៌មានសកលលោកលើកទី30ថ្ងៃទី3ខែឧសភាឆ្នាំ2023បងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិទាំងអស់ជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែង ក្នុងនាមរដ្ឋាភិបាលកម្ពុជានិងខ្លួនខ្ញុំផ្ទាល់សូមចូលរួមអបអរសាទរជាមួយបងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិក្នុងឱកាសទិវាសេរីភាពសារព័ត៌មានសកលលោកលើកទី30ដែលពិធីនេះតែងតែប្រ rup ធ្វើឡើងងារថ្ងៃទី3ខែឧសភាជារៀងរាល់ឆ្នាំដើម្បីលើកស្ទួយសិទ្ធិសេរីភាពសារព័ត៌មាននិងសេរីភាពនៃការបញ្ចេញមតិ ទីវេសារៃភៀបសារពត៌មានសកលលោកលើកទី30ឆ្នាំ2023នេះគបជួនគ្នាជាមួយនឹងខួបទី30នៃសន្និសិទ្ធិក្រុងវីយ៉ែននិងសេចក្តីប្រកាសស្តីពីកម្មវិធីសកម្មភាពសិទ្ធិមនុស្សនឹងខួបលើកទី75នៃសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សដែលធ្វើឲ្យទីវានេះកាន់តែមានសារៈសំខាន់ថែមទៀតក្នុងការគាំពៀសិទ្ធិសេរីភាពនៃការបញ្ចេញមតិ និងសេរីភាពខាងសារពរមាននៅទូទាំងសកលលោកទិវាសេរីភាពសារពរមានសកលលោកឆ្នាំ2023នេះបានលើកយកប្រធានបដស្ដីពីការកំណត់អនាគតនៃសិទ្ធិសេរីភាពនៃការបញ្ចេញមតិជាកំឡុងចលករនៃសិទ្ធិមនុស្សដ៏តៃទៀតស្របពេលដែលពិភពលោកទាំងមូលកំពុងជួប្រទះវិបត្តិនយោបាយនិងសេដ្ឋកិច្ចសកលបង្កអោយកើតមានបញ្ហាជាច្រើនដូចជាចំនួនប្រដាប់អាវុធអំពើហិង្សា ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចការអនុវត្តស្តង់ដារ២នៅសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិតាមរយៈការបិទប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីពីសំណាក់លោកខាងលិចដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិមនុស្សវិសាមភាពប្រតិបត្តិការពាណិជ្ជកម្មសកលសេរីភាពក្នុងការបញ្ចេញមតិការធ្វើចំណាក់ស្រុកនិងបញ្ហាប្រឈមជាច្រើនទៀតរបស់ប្រជាជននៅទូទាំងសកលលោកព្រមទាំងការរឹតត្បិតភេរវីនៅក្នុងពលរដ្ឋមិនពិតនិងពលរដ្ឋคล้ายៗ ដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនឹងសិទ្ធិបុគ្គលឯកជនលទ្ធិប្រជាធិបតេយ្យដែលទៀមទាឲ្យស្ថាប័នអន្តរជាតិស្ថាប័នរដ្ឋស្ថាប័នសារពរមៀនអ្នកសារពរមៀននិងដៃគូពាក់ព័ន្ធទាំងអស់ស្វែងរកដំណោះស្រាយរួមគ្នាដើម្បីធានាបាននៅសេរីភាពសារពរមៀននិងសេរីភាពនៃការបញ្ចេញមតិប្រកបដោយចេរភាពសម្រាប់សកលលោកទាំងមូល បងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជាទីស្រឡាញ់ឆ្លៀតក្នុងឱកាសនេះខ្ញុំសូមសម្ដែងក្នុងការកោតសរសើរដោយស្មោះនិងវិរិដម្លៃខ្ពស់ចំពោះស្ថាប័នសារព័ត៌មាននិងបងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានខិតខំរួមចំណែកក្នុងការបំពេញការងារជូនប្រជាជាតិងារពេកកន្លងមកទូបីរងផលប៉ះពាល់នៃវិបត្តិនយោបាយសកលវិបត្តិនៃការឆ្លងរីរាលដាលនៃជំងឺកូវីដ -19 និងវិបត្តិសេដ្ឋកិច្ចសកល បបងប្អូនអ្នកសារពរមានបានខិតខំពុះពៀរជំនះរាល់ឧបសគ្គក្នុងការស្វែងរកព័ត៌មានដែលបានកើតឡើងទាំងនៅក្នុងប្រទេសនិងនៅលើសកលលោកដើម្បីធ្វើការចែករំលែកនិងផ្សព្វផ្សាយជូនសាធារណជនបានជ្រួតជ្រាបយល់ដឹងអំពីបញ្ហាគោលនយោបាយសេដ្ឋកិច្ចសង្គមនិងបញ្ហាផ្សេងៗទៀតដែលតាក់ទងទៅនឹងជីវភាពប្រចាំថ្ងៃរបស់ពួកគេបានរหัสទនសភិបការ ដែលធ ah, ្វើឲ្យព័ត៌មានទាំងឡាយនៅលើសកលលោកស្ថិតនៅលើមរៀមដៃរបស់មនុស្សក្នុងយុគសម័យបដិវត្តឧស្សាហកម្មជំនាន់ទី4ខ្ញុំសូមយកឱកាសនេះបញ្ជាក់ជូនជាថ្មីម្ដងទៀតថារាជរដ្ឋាភិបាលកម្ពុជានៅតែបន្តការបដិញ្ញាចិត្តក្នុងការគាំពៀសិទ្ធសេរីភាពនៃការបញ្ចេញមតិសេរីភាពខាងសារពរម í ស្របតាមរដ្ឋធម្មនុញ្ញនិងច្បាប់ស្ដីពីរបបសារពរមាននៃព្រះរាជាណាចក្រកម្ពុជាតាមរយៈការបដិញ្ញាច្បិតនេះបានធ្វើឲ្យវិស័យសារពរមាននៅព្រះរាជាណាចក្រកម្ពុជាមានការរីកចម្រើនគួរជាទីមោទកៈដោយមុតជោបាយនៃប្រព័ន្ធផ្សព្វផ្សាយកាន់តែទំនើបនិងសម្បូរបែបដែលអាចឲ្យប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសបានទទួលព័ត៌មានយ៉ាងទូលំទូលាយទាន់ពេលវេលានិងគ្រប់ទិសទីកន្លែង ទន្ទឹមនឹងការរីចម្រើននៃប្រព័ន្ធផ្សព្វផ្សាយដ៏សម្បូរបែបនិងបរិមាណអង្គភាពសារព័ត៌មានប្រមទាំងអ្នកសារព័ត៌មានដ៏ច្រើនលឹះលុបនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នក៏យើងត្រូវកត់គូអំពីគុណភាពនៃការតទួខុសត្រូវរបស់អ្នកសារព័ត៌មានផងដែរប្រព័ន្ធផ្សព្វផ្សាយជាអាវុធមុខពីរដែលធ្វើឲ្យប្រទេសជាតិមានការរីចម្រើនតាមរយៈការចូលរួមរបស់អ្នកសារព័ត៌មាន ក្នុងការអភិវឌ្ឍប្រជាជាតិការថែរក្សាសុកស្ងតិភាពស្ថេរភាពនយោបាយដែលធ្វើឲ្យប្រទេសជាតិមានការរីចចម្រើនហើយប្រព័ន្ធផ្សព្វផ្សាយក៏អាចធ្វើឲ្យប្រទេសជាតិជួបប្រទះភាពចលាចលវឹកវរនៅក្នុងសង្គមតាមរយៈការផ្សាយព័ត៌មានមិនពិតព័ត៌មានខ្លាំងៗនិងព័ត៌មានញុះញង់បំពល់សង្គមដែលអាចធ្វើឲ្យប្រទេសជាតិអនត្រ័យដែលទាមទារឲ្យយើងទាំងអស់គ្នា GPS ស្ថាប័នព័រមីននិងអ្នកសារព័រមីនត្រូវតែចូលរួមប្រយុទ្ធប្រឆាំងព័រមីនមិនពិតព័រមីនក្លែងក្លាយព័រមីនញុះញង់ដែលបង្កឡើងដោយក្រុមឱកាសនិយមមួយក្តាប់តូចនិងជនខិលខូចជ្រោកគ្រាំស្លាក់សារព័រមីនដើម្បីបំរើផលប្រយោជន៍ផ្ទាល់ខ្លួនធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ប្រជាជាតិនិងកិត្តិយសសេចក្តីថ្លៃថ្នូររបស់អ្នកសារព័រមីននិងស្ថាប័នសារព័រមីនទាំងមូល ឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំសូមប JECT ជូនបងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិថានៅថ្ងៃទី5ខែឧសភាឆ្នាំ2023កម្ពុជានឹងរៀបចំពិធីបើកការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះខ្ញុំសូមអំពាវនាវដល់បងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលនឹងចូលរួមបំពេញការងារក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះ សូមអើក្របតាមក្រមសិលធម៌វិជាជីវៈប័ណ្ណបញ្ជានិងប័ណ្ណបញ្ញត្តិរបស់គណៈកម្មាធិការជាតិរៀបចំការប្រគួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023និងមានការទទួលខុសត្រូវខ្ពស់ក្នុងការជុលយកព័រមីននិងផ្សព្វផ្សាយព័រមីនដោយរក្សាសម្ដាប់ធ្នាប់របៀបរៀបរយនៅតាមទីលានប្រគួតនិងតាមទីតាំងផ្សេងផ្សេងដើម្បីឲ្យការរៀបចំការប្រគួតបានប្រព្រឹត្តទៅដោយភាពរលូន មានការរំខានដល់ការប្រកួតនឹងចូលរួមផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះដែលរាជរដ្ឋាភិបាលបានផ្ដល់សិទ្ធជូនប្រព័ន្ធផ្សព្វផ្សាយជាតិនិងអន្តរជាតិធ្វើការផ្សព្វផ្សាយដោយឥតគិតថ្លៃនិងចូលទស្សនាព្រឹត្តិការណ៍ពិធីបើកបិទនៃការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023ដោយឥតគិតថ្លៃមុននឹងបញ្ចប់ខ្ញុំក៏សូមអំពាវនាវដល់បងប្អូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិ ដោយកម្ពុជាបំពេញបេសកកម្មលើវិស័យព័រមីនទាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងនៅលើសកលលោកសូមយកចិត្តទុកដាក់អនុវត្តភារកិច្ចឲ្យបានត្រឹមត្រូវតាមក្រមសីលធម៌វិជ្ជាជីវៈនិងខិតខំអភិវឌ្ឍសមត្ថភាពរបស់ខ្លួនបន្តទៀតទាំងផ្នែកជំនាញបច្ចេកទេសទាំងការផលិតនិងផ្សព្វផ្សាយព័រមីនដើម្បីបង្កើនជំនឿទុកចិត្តដល់សាធរជន ន like ឹងឆ hey. ្លើយតបទៅនឹងការវិវត្តនៃបញ្ជាកិច្ចវិជ្ជាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឌីជីថលដើម្បីធ្វើការប្រគល់ប្រជែងទីផ្សារឲ្យមានសក្តានុពលថ្មីទៀតជាវិងាកការផ្សាយព័ត៌មានបំភ្លៃការពិតដែលធ្វើឲ្យសាធរជនបាត់បង់ជំនឿនិងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់អ្នកសារព័ត៌មាននិងតម្លៃរបស់ស្ថាប័នសារព័ត៌មានទាំងមូលជាទីបញ្ចប់ ខ្ញុំសូមជូនពរបងប្អូនអ្នកសារពរអាមជាតិនិងអន្តរជាតិទាំងអស់ទទួលបានជោគជ័យក្នុងការបំពេញភារកិច្ចរបស់ខ្លួននិងសូមប្រកបដោយពុទ្ធពលទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងប្រតិភិនៈកំបីគ្លៀងគ្លៀលឡាយថ្ងៃសៅរ៍10កើតខែពិសាឆ្នាំថោះបัญចស័កពុទ្ធសករាជ2566ធ្វើនៅរាជធានីភ្នំពេញ ថ្ងៃទី29ខែមេសាឆ្នាំ2023នាយករដ្ឋមន្ត្រីនៃប្រជារាជានាចក្រកម្ពុជាហត្ថលេខានឹងត្រាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន